គេរវកិច្ចគោរពសួស្តីអស់លោកលោកស្រីដែលជាភ្ញៀវកិត្តិយសទាំងឡាយជាទីមេត្រីនៅក្នុងឱកាសប្រកបដោយលក្ខណៈសោភាត្បិតលោកសម័យដំការទាំងសងខាងក៏បាននិរោគនៅពេលវេលានាថ្ងៃ13កើតខែអាសាឍឆ្នាំមីអត្តស័កពុទ្ធសករាជ2570គ្រិស្តសករាជ2026កំណត់ពេលវេលានាថ្ងៃនេះទើបលោកសម័យដំការខាងកូនប្រុសយើងតំបាត់ក៏បានចាយជាលិខិតសម្បត្តិគោរពអញ្ជើញអស់លោកក៏អ្នកដែលជាភ្ញៀវកិត្តិយសបានទទួលសម្បត្តិកាលណាហើយមិនថាផ្លូវចិត្តឬក៏ផ្លូវឆ្ងាយខំចំណាយពេលវេលាដកមានតម្លៃនឹងចូលរួមញ៉ាំវិធីការកូនប្រុសស្រីយើងចំបាត់កាន់តែអធិកធមឡើងម្យ៉ាងវិញទៀតយើងចំបាត់សូមជំនុំមុខឲ្យលោកសម័យដំការទាំងសងខាងនិងសូមអភ័យទោសអំពីសំណាក់អស់លោកអស់អ្នកដែលជាភ្ញៀវកិត្តិយសក្រែងសម័យដំការទាំងសងខាងយើងចំបាត់ឬអ្នកបម្រើទទួលបដិសន្តារកិច្ចពុំសំរុំទៅតាមអភិយាស្រ័យបតិទចិត្តអស់លោកអស់អ្នកដែលជាភ្ញៀវកិត្តិយសមេត្តាខន្តីអភ័យទោសមកដល់ក្រុមគ្រួសារយើងខ្ញុំបានទាំងពីរផងយើងខ្ញុំបានសម្ដែងនូវការដឹងគុណនិងការអរគុណចំពោះវត្តមានរបស់អស់លោកអ្នកដែលជាភ្ញៀវកិត្តិយសដែលបានចូលរួមនៅក្នុងវរការនេះយើងខ្ញុំបានក៏គ្មានបន្តអ្វីនឹងតបស្នងបតិទចិត្តអស់លោកអស់អ្នកដែលជាភ្ញៀវកិត្តិយសទេមេត្តាបួងសួងដល់ទេវតាឆ្នាំថ្មីនិងជួយអភិបាលរក្សាលោកយាយលោកតាបណ្ដាភ្ញៀវកិត្តិយសឲ្យបានប្រកបទៅដោយនឹងសេចក្តីសុខសេចក្តីចម្រើនចង់បញ្ចប់នៅសន្ទរកថានេះយើងខ្ញុំបាទសូមសំណូមពរអស់លោកអស់អ្នកដែលជាភ្ញៀវកិត្តិយសតែដៃអបអរសាទរបាទកម្មវិធីទី1បានកន្លងផុតទៅឈានដល់ដំណាក់កាលកម្មវិធីទី2នៃទួនាទីកូនប្រុសកូនស្រីយុទ្ធបាត់ឈានឡើងខាងមុខបន្តិចប្រពធ្វើពិធីចាក់ស្រាមង្គលជូនដល់ពុកម្ដាយនៅក្នុងរកានេះបាទកាត់កាត់ចាក់ចាក់ស្រាជូនកាត់ចាក់ស្រាជូនចតេកូនប្រុសកូនស្រីយុទ្ធបាត់បានព្រៀងលក្ខណៈជាស្រេចនៅក្នុងរកានេះដោយអាស្រ័យនេះកូនប្រុសកូនស្រីយើងចំបាត់សម្ដែងនៅការដឹងគុណចំពោះទូនាទីពុកម្ដាយទាំងសងខាងដែលខិតខំចិញ្ចឹមបីបាច់ថែរក្សាកូនបន្ទោក្រូចឆ្មារហូតដល់មានវិវត្តនាការធំដល់ក្តីឲ្យទៅសិក្សាផ្លូវលោកផ្លូវថោផ្លូវសោតក៏បានរៀបចំទុកដាក់គុណចៅមានខាន់ស្រាកិយាសពះនៅក្នុងរកានេះចាក់តិចកូនប្រុសកូនស្រីទទួលស្រាឡើងទៀតទទួលស្រាដើម្បីប្រារព្ធពិធីចាក់ស្រាមង្គលជូនឪពុកម្ដាយ